សុន្ទរកថាជាទីមេត្រីតទៅជាមួយនឹងកម្មវិធីកលអន្តរជាតិមួយវិញទៀតគឺបបព័ន្ធជាមួយនឹងគ្រូបង្រឹកនៅក្រមជ្រើសជាតិអង់គ្លេសនៅក្រៅពេលប្រតិការយូរូ2024បន្ទាប់ពីលោកសើកេតត្រូវបានជាចែកចែកនោះគឺមានបိုက်កភិបដល់ទៅ7អ្នកសំខាន់សំខាន់មានបိုက်កភិបគ្រូបង្រឹកដល់ទៅ7អ្នកត្រូវបានគេយល់ឃើញថាដល់អាចចំនួនកៅអីគ្រូបង្រឹកបច្ចុប្បន្ននៅក្រមជ្រើសជាតិ អង់គ្លេសលោកខារ៉ាសូកេតបន្តពីមានរបាយការណ៍បង្ហាញថាលោកនឹងចាត់ចែងក្រោយចប់ព្រឹត្តិការណ៍យូរ៉ូ2024ខាងមុខនេះជាមួយនឹងក្រុមជំនួយជាតិអង់គ្លេសតាមរយៈការចេញផ្សាយដោយកែតទម្ពរកីឡា Live Score នៅថ្ងៃសុក្រទី8ខែកញ្ញាឆ្នាំ2023នេះថាលោកសូកេតនឹងបន្តកាន់តួនាទីជាអ្នកចាត់ការទូទៅក្រុមត3អង់គ្លេសរយៈពេល8ឆ្នាំក្នុងការលេងពានធំធំបួន នឹងត្រៀមប៉ះគូប្រចាំអ៊ុយក្រែននៅរីត្រ័យថ្ងៃសៅស្អែកនេះសម្រាប់វគ្គជម្រុះយូរ៉ូ2024នៅប្រទេសអាល្លឺម៉ង់ជាបន្តទៀតដែរនៃវគ្គសន្សំពិន្ទុប្រចាំពូល C យ៉ាងនេះក្តីប្រភពព័ត៌មានខាងលើក៏បានបង្ហាញជូននៅបក្ខភាព7នាក់ដែលត្រៀមចំនួនកៅអីបរោះវ័យ53ឆ្នាំខាងលើនេះមានដូចជាលោក Pep Guardiola បច្ចុប្បន្នកំពុងដឹកនាំក្លឹបអាជីព Manchester City នៅលីកអង់គ្លេសគ្រាដែលលោកស្រី Serena Williams ដែលទៅតើដឹកនាំស្រ្តីអង់គ្លេសឡើងដល់វេបដេចព្រាត់ FIFA Women World Cup 2023ថ្មីថ្មីនេះក៏ជាប َيْ កភិបសំខាន់ម្នាក់ផងដែរជាមួយគ្នានេះនោះលោកលីខលស្លីក៏ជាកូដៅសំខាន់ផងដែរដែលរកលោកទៅតើដឹកនាំក្រុមយុវជនអាយុក្រោម21ឆ្នាំអង់គ្លេសដណ្ដើមបានពានរង្វាន់ជើងឯក European Under 21 Championship ក្រៅដាលោក Edinburgh ដែលត្រៀមដឹកនាំក្លឹប Newcastle United លេងពាន UEFA Champions League ក៏ស្ថិតនៅក្នុងបញ្ជីបឋមដូចគ្នា ស្របពេលដែលលោក Harry Potter លោក Tom Marvolo Riddle និងលោក Cho Chang Morinyo ក៏ជាគ្រូបង្វឹកដែលស្ថាប័ន Fa របស់អង់គ្លេសកំពុងពិចារណាទៀតផង